េទិកាអសសិលពិភាក្សាពីអសសិលដើម្បីការអាននៅកម្ពុជាចាជំរាបសួរលោកអ្នកនាងស្ដាប់នាងខ្ញុំអឹមរចនាសូមស្វាគមន៍លោកអ្នកនាងត្រឡប់មកកាន់កម្មវិធីវេទិកាអសសិលនៅវគ្គមុននាងខ្ញុំបានជម្រាបជូនលោកអ្នករួចហើយអំពីការវិវត្តនៃអសសិលទំនើបរបស់ខ្មែរចាប់តាំងពីខ្មែរមានប្រឡោមលោកពាក្យរាយដំបូងរបស់លោករីមគីនមកដល់ភាពរុងរឿងនៃវិស័យអសសិលខ្មែរនាសម័យសង្គមរាស្ត្រនិយមនិងសម័យសាធារណរដ្ឋខ្មែរចុះនៅក្នុងសម័យកម្ពុជាប្រជាធិបតេយ្យវិញតើអសសិលខ្មែរនៅរស់រានមានជីវិតដែរទេឬថាវប្បធម៌ដ៏ផូរផង់នេះត្រូវជួបវាសនាខ្មៅងងឹតដូចជាឯកសណ្ឋានរបស់ពួកខ្មែរក្រហមដែរមែនទែនទៅនៅក្នុងរបបខ្មែរក្រហមគេឃើញមានអក្សរសិល្ប៍សិល្បៈនិងវប្បធម៌ដែរបើទោះបីជាអង្គការខ្មែរក្រហមបានបិទទ្វារសាលារៀននិងវត្តអារាមចោលអស់ក៏ដោយអក្សរសិល្ប៍សិល្បៈនិងវប្បធម៌ខ្មែរក្រហមដែលលេចធ្លោខ្លាំងជាងគេគឺចម្រៀងបដិវត្តន៍តាមមាគ៌ានយោបាយមហាអស្ចារ្យនិងមហាលោតផ្លោះអង្គការខ្មែរក្រហមបានតែងចម្រៀងជាច្រើនបទដើម្បីចាក់ផ្សាយជារៀងរាល់ថ្ងៃតាមវិទ្យុនិងតាមមីក្រូរបស់សហករណ៍នៅទូទាំងប្រទេសតែនេះយើងខ្ញុំសូមជូនចម្រៀងដែលមានចំណងជើងថាអក្សរាកូនកូននិងស្ត្រីសិល្បៈចម្រៀងសម័យកម្ពុជាប្រជាធិបតេយ្យខ្មែរក្រហមពុំមែនជាសិល្បៈដើម្បីសិល្បៈទេប៉ុន្តែវាត្រូវបានប្រើប្រាស់ជាឧបករណ៍សម្រាប់បណ្ដុះកំហឹងឈឺចាប់ចំពោះចក្រពត្តិអាមេរិកដែលគ្រប់គ្រងរបបលន់នល់ចំពោះពួកមូលធន
និងខ្មាំងបដិវត្តគ្រប់បែបយ៉ាងខ្លឹមសារនៃបទចម្រៀងខ្មែរក្រហមត្រូវបានតាក់តែងឡើងដើម្បីអូសទាញសតិអារម្មណ៍យុវជនយុវនារីឲ្យមានស្មារតីអង់អាចក្លាហាននិងស្មារតីស្នេហាជាតិបរិសុទ្ធតាមរយៈមនោគមវិជ្ជានិងសិលធម៌បដិវត្តដ៏មុតស្រួចរបស់អង្គការខ្មែរក្រហមI'm gonna make you mine.
ិមិត្តអ្នកស្ដាប់ជាទីរាប់អានបទចម្រៀងបដិវត្តខ្មែរក្រហមជាអាចដូចជាចម្រៀងថ្ងៃ17មេសាមហាជោគជ័យដែលជាស្នាដៃនិពន្ធផ្ទាល់របស់ពលពតនោះគឺជាសិល្បៈឃោសនាដើម្បីឲ្យមហាជនបំរើបដិវត្តនិងតម្រង់ទិសមហាជនជាកសិករកម្មករយុទ្ធជននិងកុមារឲ្យដើរតាមមនោគមវិជ្ជាកុម្មុយនីសនិងចុងក្រោយគឺបណ្ដុះគំនិតប្រឆាំងនឹងវៀតណាមមួយវិញទៀតចម្រៀងខ្មែរក្រហមក៏ជាសិល្បៈអប់រំឲ្យមហាជនមានកំហឹងឈឺចាប់ប្រឆាំងចក្រពត្តិអាមេរិកនិងស្អប់ខ្ពើមការជិះជាន់តែប្រមូលកម្លាំងកសិករនិងកម្មករឲ្យក្រោកឈរតស៊ូដើម្បីផ្ដួលរំលំវណ្ណៈសក្តិភូមិលោកអ្នកស្ដាប់ជាទីមេត្រីទ្រឹស្ដីបានលើកឡើងថាអសសិលមានឥទ្ធិពលចំពោះមនុស្សចុះអសសិលដែលពួកខ្មែរក្រហមតាក់តែងជាចម្រៀងបណ្ដុះគំនិតខ្មៅងងឹតដោយស្បៃអន្តការទាំងអស់នេះមានឥទ្ធិពលយ៉ាងណាដែរចំពោះអ្នកស្ដាប់នៅក្នុងជំនាន់នោះនាងខ្ញុំជាក្មេងជំនាន់ក្រោយពុំបានឆ្លងកាត់សម័យខ្មែរក្រហមនាងខ្ញុំពិតជាយល់មិនដល់ទាល់តែសោះចំពោះរឿងនេះប៉ុន្តែលោកហុកសិទ្ធិដែលជានាយកអង្គការស៊ីប៉ានិងជាម្ចាស់វណ្ណកម្មអសរសិល្ប៍រឿងសុទ្ធិកុមារភាពដែលត្រូវគេដកហូតបានចែករំលែកពីរឿងនេះនៅក្នុងសៀវភៅរបស់លោកដែលនឹងខ្ញុំសូមអានជូនមួយផ្នែកដូចតទៅនេះថ្ងៃមួយគេបានផ្សព្វផ្សាយដំណឹងគួរឲ្យរីករាយមួយគឺថានឹងមានក្រុមសិល្បៈមួយមកសម្ដែងនៅក្នុងភូមិជាយូរមកហើយដែលនៅក្នុងភូមិយើងមិនដែលមានសិល្បៈកំសាន្តអីទេខ្ញុំនៅចាំបានខ្លះៗអំពីភាពសប្បាយនឹងសិល្បៈឬការសម្ដែងផ្សេងៗដែលធ្លាប់មានពីដើមមកឲ្យតែមានល្ខោនអីមកលេងក្នុងភូមិម្ដងគឺសប្បាយណាស់ហើយម្នាក់ៗទន្ទឹងចាំតែថ្ងៃនោះមកដល់ដើម្បីវិចកន្ទេលភួយទៅមើលទាំងគ្រួសារឯបរិយាកាសទៀតសោតគឺមានសភាពអ៊ូអរដោយភ្លេងភ្លាត់សុទ្ធតែពីរោះហើយថែមទាំងមានគេលក់នំចំណីនិងរបស់របរក្មេងលេងគ្រប់បែបយ៉ាងទាំងអស់ប៉ាខ្ញុំត្រូវទៅមើលសិល្បៈនោះហើយខ្ញុំក៏រំអុកសុំទៅជាមួយគាត់ដំបូងគាត់មិនចង់ឲ្យខ្ញុំទៅទេតែក្រោយមកគាត់ក៏យល់ព្រមហើយខ្ញុំសប្បាយចិត្តមែនទែនប៉ុន្តែបន្ទាប់មកខ្ញុំក៏នឹងត្រូវខកចិត្តខ្លាំងណាស់ដែរ
គេសំដែងសិល្បៈនេះនៅទីវាលមួយខាងក្រោយភូមិហើយពួកយើងត្រូវទៅដល់តាំងពីក្បាលប្រលប់ប៉ុន្តែនៅទីនោះគ្មានឃើញគេលក់ដូរនំចំណីនិងរបស់ក្មេងលេងអីសោះគឺមានសុទ្ធតែកងឈ្លបកាន់កំភ្លើងឈប់ព័ទ្ធជុំវិញទីធ្លាទៅវិញយើងក៏រកកន្លែងក្រៅកន្ទេលអង្គុយនៅក្នុងចំណោមអ្នកភូមិដទៃទៀតប៉ាខ្ញុំមិនបានប្រាប់ខ្ញុំជាមុនទេថាការពិតទៅមនុស្សចាស់ទាំងអស់ត្រូវគេបង្ខំឲ្យទៅមើលសិល្បៈនេះតួសម្ដែងទាំងអស់សុទ្ធតែជាយុវជនស្លៀកពាក់ខ្មៅដែលដើរសម្ដែងពីភូមិមួយទៅភូមិមួយដើម្បីបំពាក់បំពន់មនោគមវិជ្ជាអំពីការតស៊ូវណ្ណៈនិងជ័យជំនះរបស់បដិវត្តន៍ពេលចាប់ផ្ដើមគេច្រៀងចម្រៀងបដិវត្តន៍ជាពួកអមដោយភ្លេងប្រពៃណីដែលមានចង្វាក់សន្ធាប់បង្ហាញពីភាពក្លាហានគេត្រូវទ្រាំមើលសិល្បៈមហន្តរាយនេះយ៉ាងតិចក៏ 4-5 ម៉ោងដែរប៉ុន្តែកន្លះម៉ោងក្រោយមកខ្ញុំចាប់ផ្ដើមធុញហើយរំអុកប៉ាខ្ញុំត្រឡប់មកផ្ទះវិញគាត់ថាទៅមិនកើតទេព្រោះថាតែយើងចូលទៅមើលសិល្បៈនេះហើយគឺត្រូវមើលទាល់តែចប់ទើបចេញបានលោកអ្នកនាងបើតាមការរៀបរាប់របស់លោកហុកសិទ្ធិក្រៅតែពីពួកខ្មែរក្រហមគ្នាឯងគ្មាននរណាម្នាក់ចូលចិត្តស្ដាប់និងទស្សនាការសម្ដែងសិល្បៈបែបខ្មែរក្រហមនេះទេរបបខ្មែរក្រហមបានបិទបញ្ចប់នៅថ្ងៃទី7ខែមករាឆ្នាំ1979វិស័យអសរសិល្ប៍ខ្មែរដែលធ្លាក់ដល់ចំណុចក្រំសូន្យទៅហើយនោះបានប្រឹងប្រែងត្រដងងើបឡើងវិញយ៉ាងយ៉ាប់យ៉ឺនជាទីបំផុតនៅក្នុងសម័យសាធារណរដ្ឋប្រជាមានិតកម្ពុជារវាងឆ្នាំ1980ដល់ឆ្នាំ1991គេឃើញមានអត្ថបទអសរសិល្ប៍មួយចំនួនដែរតែភាគច្រើនជាអសរសិល្ប៍បែបដឹកនាំពលគឺកវីនិពន្ធគ្មានសិទ្ធសរសេរទៅតាមមនោគតិរបស់ខ្លួនទេមានតែអ្នកនិពន្ធខ្មែរនៅឯនីសមុទ្រទេដែលមានសេរីភាពទាំងខ្លួនប្រាណនិងចិត្តគំនិតហើយអាចតាក់តែងនិពន្ធទៅតាមចិត្តចង់របស់ខ្លួនអ្នកទាំងនោះមានដូចជាលោកស្រីពេជ្រសង្វាវ៉ានលោកជីបគឹមហៀងលោកស្រីអ៊ុំសុផានីលោកកេងវណ្ណសាក់លោកយឹមកិច្ចខ្សែនិងលោកអ៊ីវហួតជាដើមពីស្រុកខ្មែរឯនេះវិញអ្នកនិពន្ធច្រើនតែសរសេរអប់រំប្រជាជននៅក្នុងបន្ទាត់នយោបាយនិងវប្បធម៌ថ្មីប៉ុន្តែសំណេរទាំងអស់នោះត្រូវស្ថិតនៅក្រោមការត្រួតពិនិត្យរបស់បកប្រធានបទដែលទទួលបានការអនុញ្ញាតពីបកមានដូចជាការអធិប្បាយពីទុក្ខលំបាកវេទនាគ្រប់សព្វបែបយ៉ាងក្នុងរបបពលពតវឌ្ឍនភាពក្រោយការរំដោះការចោះចូលរបស់ពួកសត្រូវដោយព្រមត្រឡប់មករួមរស់ជាមួយបដិវត្តន៍និងប្រធានបទស្ដីពីមិត្តភាពពិសេសរវាងប្រជាជនខ្មែរនិងប្រជាជនវៀតណាមអ្នកនិពន្ធដែលលេចធ្លោនៅក្នុងចំនួននេះរួមមានលោកខៀវកញ្ញារិទ្ធលោកឆេងផុនលោកជុំកណាលនិងលោកសកាពុនព្រមទាំងលោកទីជីហួតនិងលោកស្រីប៉ាល់វណ្ណារីរៈចំណែកអ្នកនិពន្ធដែលមិនយល់ស្របតាមបន្ទាត់នយោបាយអស់ទាំងនេះត្រូវបង្ខំចិត្តនិរទេសខ្លួនឯងចេញពីប្រទេសតួយ៉ាងដូចជាលោកវ៉ាន់ឌីកោនជាដើមសេរីភាពនៅក្នុងការសរសេររបស់អ្នកនិពន្ធទើបតែដុះពន្លកឡើងវិញនៅក្នុងអំឡុងឆ្នាំ2000តែប៉ុណ្ណោះនៅក្នុងរយៈពេល2ទសវត្សរ៍ចុងក្រោយនេះកវីនិពន្ធខ្មែរទាំងអស់ចាប់ផ្ដើមផលិតវណ្ណកម្មអក្សរសិល្ប៍ទៅតាមមនោសញ្ចេតនានិងឧត្តមគតិរបស់ខ្លួនឯងឡើងវិញការបោះពុម្ពផ្សាយស្នាដៃមានជាហូរហែប៉ុន្តែការតែងនិពន្ធភាគច្រើនមានលំនាំដូចពីមុនគឺដូចនៅក្នុងសម័យសង្គមរាស្ត្រនិយមនិងសម័យសាធារណរដ្ឋខ្មែរជាដើមអ្នកនិពន្ធល្បីៗនៅក្នុងជំនាន់នេះមានដូចជាលោកគង់ប៊ុនឈឿនលោកស្រីម៉ៅសំណាងលោកស្រីប៉ុលពិសីលោកយូបូលោកជីបកំហៀងលោកស្រីអ៊ុំសុផានីលោកអ៊ុនសុកហៀងលោកតឹមម៉ានីនិងលោកស្រីប៉ែនសេដ្ឋារិនជាដើមស្នាដៃរបស់អ្នកនិពន្ធរៀមច្បងទាំងអស់ខាងដើមនេះបានបំរើអារម្មណ៍អប់សុករបស់អ្នកអានជាច្រើនឆ្នាំទម្រាំមានអ្នកនិពន្ធក្មេងស្រកថ្មីចូលប្រឡូកនៅក្នុងវិស័យតៃនិពន្ធអ្នកនិពន្ធក្មេងៗដែលលេចមុខឡើងនៅក្នុងទសវត្សឆ្នាំ2010បានទទួលការបណ្ដុះបណ្ដាលពីសមាគមអ្នកនិពន្ធខ្មែរនិងសមាគមអសរសិល្ប៍មួយចំនួនទៀតមានដូចជាសមាគមអសរសិល្ប៍នូហាចព្រមទាំងសមាគមប៊ិចកម្ពុជាជាដើមពួកគេបាននាំមកនៅរបៀបសរសេរបែបថ្មីសាមញ្ញហើយខ្លីមានខ្លឹមសារអត្ថន័យផ្សេងៗគ្នាទៅតាមទឹកដៃរៀងៗខ្លួន
នៅក្នុងការផ្សាយលើក្រោយនាងខ្ញុំនឹងនាំអ្នកនិពន្ធវ័យក្មេងអស់ទាំងនោះមកជួបលោកអ្នកនាងផ្ទាល់តែម្ដងតាមរយៈរលកធាតុអាកាសវិទ្យុបារាំងអន្តរជាតិ AFE សម្រាប់ថ្ងៃនេះនាងខ្ញុំអឹមរចនានឹងកម្មវិធីវេទិកាអសរសិលសូមលំអោនកាយជម្រាបលាលោកអ្នកនាងតែត្រឹមនេះសិនសូមអរគុណ។